Không, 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 không. Ừ, không lo lắng. ជំរាបសួរបងធម្មរាយបាទជំរាបសួរបាទអរគុណច្រើននេះគឺជាសរសើរខ្សែមួយការប្រកួតរវាងក្រុមបាល់ទាត់កុនតៃដឺជាមួយនឹងក្រុមបាល់ទាត់នាការបាទជាដំបូងសូមបងបង្ហាញពីចំណាប់អារម្មណ៍របស់បងសម្រាប់ការប្រកួតនេះបាទចំពោះការប្រកួតនៅថ្ងៃស្អែកនេះជាការប្រកួតមួយដ៏សំខាន់សម្រាប់យើងមែនទែនហើយជាការប្រកួតមួយដែលយើងត្រូវការបន្ទុកជាចាំបាច់ចំពោះស្ថានភាពក្រុមនៅពេលនេះយើងមានការផ្លត់ច្រើន ហើយចំពោះការប្រកួតថ្ងៃស្អែកគឺជាការខ្ញុំគិតថាទោះយើងត្រូវការបន្ទុកក៏ដោយក៏ជាការប្រកួតមួយដែលតានតឹងសម្រាប់យើងដែរពីព្រោះយើងដឹងថាយើងមកដល់ទឹកដីនៅសៀមរាបនេះជាមួយនឹងไทเกอร์ประมาณដងនេះគឺយើងតែងតែពិបាកសម្រាប់ការប្រកួតជាមួយពួកគាត់បាទកន្លែងមកទីណាវិញយល់យ៉ាងណាដែរចំណាប់អារម្មណ៍របស់ខ្លួនរកការប្រកួតថ្ងៃស្អែកជំរាបសម្រាប់អារម្មណ៍របស់ខ្ញុំមួយ បងបងមិត្តក្នុងក្រុមពួកយើងបានត្រៀមខ្លួនរួចស្រេចសម្រាប់ការប្រកួតថ្ងៃស្អែកគឺធ្វើយ៉ាងណាគឺយើងនឹងខំប្រឹងឲ្យទទួលបានជ័យជំនះបាទបងប្រៃជាងកន្លែងដំណើរការប្រកួតរបស់បងរវាងTCMB ប៉ុន្តែយើងទទួលបានបីបន្ទុកពីការប្រកួតនៅក្នុងទឹកដីរបស់យើងហើយបងគិតថាតើបីបន្ទុកនេះវាអាចជាផ្លូវមួយដែល ជួយឲ្យជាទីពលរបស់ការប្រកួតជាមួយនឹងไทเกอร์បាទជាការប្រកួតចុងក្រោយរបស់យើងដែលយើងឈ្នះTFMEជាទឹកចិត្តមួយជាពិន្ទុមួយដ៏សំខាន់សម្រាប់យើងពីព្រោះការប្រកួតកន្លងមកយើងធ្វើបានល្អជាងថាយើងចាញ់យើងស្មើបីពិន្ទុការប្រកួតចុងក្រោយជាមួយនឹងTFMEជារំមួយជាស្មារតីមួយក្រុមសម្រាប់កីឡាករម្នាក់ៗដើម្បីផ្ដោតអារម្មណ៍កាន់តែល្អការប្រមូលអារម្មណ៍កាន់តែល្អជាពិសេសគឺស្មារតីក្រុមទាំងតែម្ដងសម្រាប់ ការប្រកួតតបរបស់យើងអញ្ចឹងវាជាឥទ្ធិពលមែនទែនសម្រាប់ពួកគាត់អញ្ចឹងធ្វើអារម្មណ៍របស់ពួកគាត់កាន់តែប្រសើរឡើងបន្ទាប់ពីការប្រកួតជាមួយTFMEអញ្ចឹងខ្ញុំសង្ឃឹមថាការប្រកួតថ្ងៃស្អែកនេះពួកគាត់នឹងធ្វើបានល្អដោយការប្រកួតចុងក្រោយជាមួយTFMEផងដែរបាទបាទពួកគាត់និយាយថាយើងបានឃើញការបង្ហាញនេះក្នុងលេងរបស់ក្រុមហាក់បីដូចជាមានការប្លែកពីពួកមុនមុនមានន័យថាយើងបានប្រសើរជាងមុនតើបងអាចប្រាប់ពីមូលហេតុ
ដូចជាទម្រង់លេងជាមួយនឹងការដែលយើងលេងជាមួយនឹងអាទិភាពអាមីបាទជាទិភាពអាមីបាទចំពោះបញ្ហាហ្នឹងខ្ញុំគិតថាកត្តាទីមួយគឺអារម្មណ៍របស់កីឡាករម្នាក់ម្នាក់គឺបានថាគាត់ចង់ឈ្នះគាត់ចង់ឈ្នះការប្រកួតហ្នឹងជាកត្តាមួយជាធម្មតាពេលដែលយើងកីឡាករម្នាក់ម្នាក់មានអារម្មណ៍ក្នុងការលេងមានអារម្មណ៍សប្បាយចិត្តក្នុងការលេងដើម្បីបញ្ចេញចង់និយាយថាអារម្មណ៍បញ្ចេញក្នុងខ្លួនដើម្បីចង់ឈ្នះ ជាធម្មតាគឺបច្ចេកទេសក៏ល្បិចកម្លាំងគឺមកឯងបានថាអារម្មណ៍មួយជាផ្នែកមួយនៃសំខាន់សម្រាប់កីឡាករម្នាក់ម្នាក់អញ្ចឹងកត្តាអារម្មណ៍នេះហើយដែលជាជាអតិពលខ្លាំងសំខាន់បំផុតសម្រាប់ក្រុមដែលទទួលបានជ័យម្នាក់ក្នុងការប្រកួតចុងក្រោយនេះជាមួយនឹង TV Army ផងដែរបាទអរគុណទីណាយើងប្រកួតនេះយើងហាក់បីដូចជានៅឆ្ងាយពីអ្នកគ្រប់គ្រងបន្តិចសៀមរាបកំពុងធ្វើអញ្ចឹងការប្រកួតខ្លះអាចតើយើងមានពីពេជ្រប្រើប្រាំអីក៏ប្រដៅអ្នកគ្រប់គ្រងរបស់យើងជាដំបូងខ្ញុំសូមផ្ញើផ្ដាំទៅអ្នកគ្រប់គ្រងថែគំពុងធ្វើទាំងអស់គ្នាទោះបីតើអ្នកគ្រប់គ្រងមិនបានចិត្តពួកយើងប៉ុន្តែសូមឲ្យអ្នកគ្រប់គ្រងទាំងអស់គ្នាលើកទឹកចិត្តពួកយើងពីចំណាយអរគុណច្រើនបាទអរ